ហើយក៏បាត់បន្ធូរភាពតានតឹងទៀតហើយបើសិនជាបងប្អូនបានអញ្ជើញមកលេងខ្ញុំគិតថាពិតជាមានអារម្មណ៍ធូរស្រាលដូចជាខ្ញុំអញ្ចឹងចឹងពេលខ្លះយើងមកចេញពីភពខាងក្រៅក៏យើងឃើញទេសភាពឃើញអីអញ្ចឹងទៅមនុស្សម្នាអញ្ចឹងទៅហើយនេះគឺជាហាងមួយតែខ្ញុំអត់ចាំឲ្យថាហាងអីប៉ុន្តែហាងហ្នឹងគឺស្អាតមែនទែនការរៀបចំរបស់គេនៅខាងមុខហើយនេះគឺជាការដើរត្រឡប់មកផ្លូវដែលយើងត្រូវត្រឡប់មកផ្ទះវិញ
អរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូមួយនេះរហូតដល់ចប់